ស្រ័យទៅលើធម្មជាតិជ្រកធម្មជាតិវាឯងមិនលឺឯង ហើយហ្នឹងហើយបងឯងគេថា ហ្នឹងអាគេមិនលុបហ៎ ខ្ញុំយល់បងឯងថាសត្វវាអាស្រ័យលើធម្មជាតិ អា ហើយរងឯងមិនឯងសត្វមែន មនុស្សនេះក៏សត្វដែរ តែបងឯងត្រូវយល់ចេះ ផ្លូវក្នុង ឯងត្រូវយល់ចេះពេលដែលខ្ញុំដាក់ផើងផ្កាដាក់អីចឹងចូលដីបងឯងមកបន្តិចបងឯងឆ្លោះបងឯងប្រកែកបងឯងរករឿងខ្ញុំយកចេញឥឡូវបងឯងដាំដាំអាស័យនេះបងឯងមើលមើលមេឃវាមើលធ្លាក់ដល់ណាមេឃវាចូលដល់ដីខ្ញុំខ្ញុំឯងប្រកែក ឯងដាំ តែ ឯងដាំវាដូចបងឯងកុំតមាត់បងអូនឯងនៅរៀនបានជារៈណាឯងឯងអូនឯងមកអង្គុយក្រណាស្អីបងបានហើយគេឯងដាំផលិតអារ៉ាទៅជ្រកក្រោមផលិត ដាំ តែដាំឡើងដាំដាំមក10អីដាំឡើងដាំអាកូនផ្កាចុងឯងទៅជ្រកកើត អេអានេះជាសិទ្ធិរបស់ខ្ញុំបងប៉ុន្តែបងឯងដាំនេះវាប៉ះពាល់ដល់ផ្ទះខាងខ្ញុំដីខាងខ្ញុំឯងមើលសម្រាមពេលខ្យល់មកម្ដងកូនបងមកព្រឹកទម្រាំហើយមកជួរហ្នឹងហើយណាវាអត់ត្រូវបងមុខផ្ទះមុខផ្ទះបងឯងដាំអាស័យ ណែណែណែបើនេះសិលលៀបអូនឯងអូនឯងគួរអរគុណបងណា អត់ទេបងឯងលៀបឯង ទៅដុតធ្វើជីផ្សាទៅស្រុក បើបងឯងគេថាលៀបខ្លាំងណាស់បងឯងមកពំយកចេញផ្ទះខ្ញុំអត់តាក់សង្ស័យ និយាយប៉មប៉មអូនឯងនិយាយមក បងឯងនិយាយ ប៉មហី អត់មានសិលធម៌សំខាន់បងឯងខ្ញុំប្រាក់ឲ្យយកចេញ ឯងញ៉ាំស្គាល់សារបន្ទឿនទេ អត់ទេខ្ញុំអត់ដឹងថាយ៉ាងណាសំខាន់ លើសាយនិយាយស្រួលមើល បើសិនជាខ្ញុំដាំមែនណាបើសិនផ្ទះខ្ញុំដាំចូលតាមមកប្រវែងនេះចូលនេះបងឯងក៏បងឯងរើរឿងកាត់ចាំតែឥឡូវនេះបងឯងដាំចូលមកប៉ុណ្ណេះយកថៃទៅ សំខាន់ សំខាន់ ដាំមកសាររបស់អត់ប្រយោជន៍បង ស្លឹកវាជួមកចូលដៃខ្ញុំនេះវាវាសម្រាមចាំតិច ដល់ពេលបងចាស់ទុំនិយាយដែរស្ដាប់ចឹងអូនឯងអត់ពីប្រយោជន៍ ខ្ញុំ ឥឡូវឯងអង្គុយនេះបានតែបញ្ជាក់ប៉ុណ្ណាអត់ឯងអង្គុយមកអង្គុយមក អត់ទេបងឥឡូវខ្ញុំបានប្រាប់ពូចាស់សំខាន់ហើយថាឲ្យគាត់មកជួយដោះស្រាយឲ្យគាត់ អញ្ចឹងមកចូលដីប៉ុណ្្នឹងហើយបងវាធ្ងន់អីអាពៅអើយស្លឹកអាស័យវាធ្ងន់អីអាពៅនេះ ប៉ុន្តែ ខ្ញុំទៅសោះអើ ចង់និយាយ យ ថាបើ ដូចធំដុំអញ្ចឹងហ่ะអឺពូ អឺ អានេះវាចង់បំផ្លាញធម្មជាតិ ពូនេះសួរពូ បាទបាទបាទខ្ញុំសួរ ឯងមកដល់បងឯងជួយមើលគាត់ហើយ គាត់នៅខ្ញុំងល់ចិត្ត ខ្លះ ខ្ញុំមកមានថាអូខ្ញុំខ្ញុំខ្ញុំដាំរីកស្គូស្គីខ្ញុំឃើញវាចេញមកខ្ញុំស្មានថាវាធ្វើលិខិតអរគុណខ្ញុំអីបានដល់វាស្ដីខ្ញុំដូចកាលឆ្មា ឥឡូវបងឯងថា នេះអាដើមចេះចេះចង់យកទៅដាំទៅវាអត់កន្លែងដាំដាំទៅដាំទៅត្បូងចាំមក ចា រងឲ្យលក់ដាច់ដែរ ដាច់តាតាដាច់មួយមួយ អូចេះបែកកំណិតដាំកាលដាំអីចាស់ចាស់ពីដើមមកដាំជាដាំដើមម៉ោង10ម៉ោងកាម៉ោង10អីស្អាតស្អាតណាស់វ៉េះអូអានេះបើដាក់ទៀនលបងណាស្អាតហ្មង តាតាអញ្ជើញមកនេះតា អីគេចៅ តាទិញដើមម្សៅនេះយកទៅដាំតា អូយផ្ទះយើងមានកន្លែងយ៉ាងណាដាំចៅបើថាដាំតដាំចក្រាន តាឯងក៏គាត់ដឹងណាយើងគេថាចេះយើងទិញដើមម្សៅហ្នឹងយកទៅដាំទៅយើងឡើងរិស័យតាមហ្នឹងដែរ អូយចៅឯងទៅលឺមកពីណាដាំដើមអាស័យឡើងរាស័យនោះចាឥឡូវចៅឯងមើលណាផ្ទះគេនៅមាននៅមានមកកណោគេដែរដាំដើមអាស័យនៅតែមានកប់មេឃកប់ដីដល់ចៅ អូអញ្ចឹងហ៎តា អើមកទៅមើលមុខទៀត ចា អូយដល់ពេលមកដល់ខ្លួនកាកាច្រើនពេកមិនដឹងយកអាណាចោលអាណីល្អដូចគ្នា អូតា អើយចៅ ហេមិនតាតាអី តែអាហ្នឹងអីគេ បលិត អូយតាស្មានតែពោះផលិតទៅភ្ញាក់ឡើងម្លង ខ្ញុំខំហីតាមមិញទិញបលិតយកទៅដាំនៅមុខផ្ទះណាតាណា អើដាំក៏ដាំប៉ុន្តែកុំដាំច្រើនពេកចៅឲ្យវាចៀត អញ្ចឹងតាចង់ទិញម៉ានកុំ យកតែពីរគុំឲ្យបានណាចៅអាមកមកគុំប្រហែល 20000តា អូយអាណាថាផលិតថោកកំឡោះកន្លែងមិនដឹង 20000មកគុំអើអីនេះរៀបចំតាពីរគុំហ៎ចៅ ចា តាមានសួរតា អឺដល់ចៅ បាទអញ្ជើញមកពីណាតា មកពីសួនកាទិញផលិតឲ្យចៅទេឈរចាំយូរ បាទឈរនៅមុខផ្ទះលេងតា ចៃដល់ណា បាទយីតាចាស់ឲ្យបើកឡានភើហ្មង យីភ្នែកទៅភ្លឺចែតា បាទ តាហូបភ្នែកត្រី បាទមានអីខ្ញុំជួយអត់តា អូអត់អីទេបាច់ជួយទេមានតែផលិតពីរផើងណា អញ្ចឹងអត់អីចឹងខ្ញុំជួយលើកតា តិចតួចបាច់ទេណា ចូលមុខអាយកមុខកូនគេស្អាតកូនគេក្រមុំមកយកមុខអានេះអាពួកអាមនុស្សហត់ទឹកសម្លឹងកាកហ៎ នេះតានេះ អឺនេះនេះនេះ នេះ អឺទៅហ្នឹងហ្នឹងអាទៅហ្នឹងយកមួយទៀត បាទបាទ ឡៃជួយអីចៅអើយតិចតួចចឹងចឹងយកមក អត់អីទេតា អើ ខាងណាមួយទៀត នេះនេះនេះ ដាក់ចិត្តគ្នាហ្នឹង ដាក់នេះ មើលតែហ៊ានតែចូលដេកអញត្រូវឯង អើអរគុណណាចៅចេះមានចិត្តមានថ្លើមហ្នឹងអូយដល់ចិត្តខាងគ្នាណា អត់អីទេតា អឺហើយចឹងថ្ងៃហ្នឹងអត់ទៅលេងភ្លេងលេងអីហ៎ ទៅតាតាតាល្ងាចម៉ោង4អីបានចេញទៅ អូណែអាអាអាពេលវេលាសំខាន់ណា បាទ យើងមានការងារហើយយើងត្រូវគោរពពេលវេលាទៀតណា បាទតាបាទ កុំជះជេរពេលវេលាធ្វើឲ្យគេអត់ទុកចិត្តយើងណាចឹងណា បាទតា អឺមើលបញ្ញាប់ទៅដល់ បាទ អរគុណណាស់បងបានជួយតា អត់អីទេអូន អឺ អញ្ចឹងតាអរគុណតា អឺសុខសប្បាយជោគជ័យចៅអឺជោគ ខ្ញុំ ជ័យ លាទៅ ហ្នឹង ទៅទិញអីញ៉ាំ អឺអឺទៅចាស់ចៅអឺ ទៅអូន អរគុណបងអរគុណ បាត់ គូតឡានណាអូនមានចិត្តឲ្យអត់បាត់គូតឲ្យ តាតាតា អូយចៅអើយមេករកភ្លៀងទៅបញ្ញាប់ចូលផ្ទះខ្លាញ់ផ្ទះបាញ់ ស្អីរំចង់តាងាប់ហើយតានេះចំណាស់ហ្នឹងអត់មានស្គាល់ផលិតអត់មានស្គាល់រំចង់ហ្នឹងទិញដើមរំចង់យកមកដាំហើយមកប្រាប់ក្មេងថាផលិតចំណឹកឃើញចេញមកឃើញអូយអូចិត្តអូចិត្តគំនិតរាក់រាក់គិតទៅអូយអាណិតណាបែបគិតមិនដល់ទេយ៉ាងនឹកឃើញអីដាំចង់នឹកឃើញអីនឹកឃើញអីដាំចង់យល់ធ្វើកើចង់ហ្នឹងអាដើមខ្ពស់មកលុបតែឆៃក៏មិនដាំមកដាំដើមចង់ពីទៅណាវាដកមិនតិចមកវាធ្លាក់មកធ្លាក់មកវាវាអាហ្នឹងជាវ៉ាណាហើយវាវ៉ាវាវាไปហ្នឹងហើយធានតែវាចូលដីអីរឿងទៀតតាហ្នឹងតំណងចង់សំរឿងចង់សំរឿងគិតទៅមនុស្សចឹងមែនតាឃើញយើងស្លូតត្រង់ឃើញយើងអ្នកស្លូតអ្នកត្រង់អ្នកអត់មាត់ឃើញយើងអ្នកធွာអាមើលដាំដើមអីខ្ពស់ជាងអាផ្ទះហ្នឹងមើលដាក់ធ្វើម៉េចដាក់ចំឡើងនេះឲ្យវាខ្ពស់ធំធ្លាក់មេឃមកមកលុបអឺស្អីដាំចង់ធ្វើអីកើតនឹកឃើញហ៎អញស្លឹកនេះយើងចូលទីចាយអញស្លឹក មើលមើលត្រង់នៅត្រង់នៅត្រង់នៅ វាត្រង់ហើយអាដើមប៉ុន្តែស្លឹកវាចូលដីគេ អីចូលតែខ្យល់បោះមកវាស្មើវិញណាយើងអត់យើងដាក់សកួរខ្យល់តា អាមែនតាខិតនន់តិចទៀតមកចឹងធ្វើម៉េចដាំឯងធ្វើមើលមើលម៉េចមកស្មើមកដីយើង ដាក់ជីឲ្យឆាប់ល្អពួកអាដាមផលិតសពួកអាឈួតទៅ បានផលិតទៅគាត់បានស្រស់ទៀតនេះចង់ អរេស្រុកខ្ញុំហៅផលិត យ៉ាង ណា ស្រុកខ្ញុំ តែពេលដាំអញ្ចឹងគេហៅថាអាផលិតអាផលិត ស្រុកខ្ញុំនេះតាស្រុកខ្ញុំគេហៅដាំកពីងរាជនេះ ផលិតនេះផលិត អូនណា អើយចេះញ៉ាំ បាទ អេវាសុប បាទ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  មកចេះ បានដើម មក មកសៃ មកមកមក មិនទេខ្ញុំឈប់ មកយកសៃដើមខ្ញុំដាំ មកលុបតិចស្រួលណាពូអើយ បងអង្គុយលេងបងនេះអង្គុយលេងនេះមលុបទៅនេះមលុបទៅដាំនេះមលុប នឹកឃើញតាពូខ្ញុំជុំនឹកឃើញដាំនេះមកលុប ដាំភ្លាមលុបឲ្យពួកដាំចោលដាំលិចឈួត អញឃើញលេងនេះមកលុបហ្មង ហើយដើមមកសៃនោះពូជអីគេ បាទ អាស័យ ពូជអាស័យកែបអានេះពូជខ្មែរយើងពីដើម ពូរាសីខ្ញុំដាំយកយីអូនព្រោះអីដើមអាស័យហ្នឹងនេះពួកឯងឃើញពកពកអីវាពកកាន់តែធំរាសីប្តីខ្ញុំកាន់តែធំតែបើវាកាន់តែខ្ពស់វាកាន់តែខ្ពស់រាសីកាន់តែខ្ពស់ប្តីខ្ញុំឆាប់បានត្រាស់ហ្មង ពីមុនយើងអ្នកដាំដើមទៅចឹងស្អីណាយើងមានស្អីកាន់ណា ស្អីកាន់ កាន់ណា ហ្នឹងហើយ ហើយចុះអូនឯងមានគិតដល់ស្លឹកវាទេ ហេមិនគិតដល់ស្លឹកវាមិនគិតមកអាហ្នឹងទៅតែមានស្លឹកចឹងអី បើអត់ស្លឹកមិនហៅ បើ អាស័យ ពួកអាគិតចង់ឲ្យស្លឹកល្អបានដាក់ជីដាក់អីហ្នឹងបើគេលុបលុប ចុះពេលវាជ្រុះមកហ៎ បាទ ពេលស្លឹកវាជ្រុះ ជ្រុ មក ះមកខ្លាចជា ជ្រុះមកពូអត់ទាន់ស្គាល់ប្រយោជន៍នៃស្លឹកស្លឹកអានេះហ្នឹង ខ្ញុំអត់ដឹងប្រយោជន៍វាមិន ឯងអានេះហ่ะពូ ផ្លុំក៏បានអីក៏បានដល់ប្តីផ្លុំទឹកព្រោះណាពូ តែលេខ1តែគឺថាយើងអីបើភ្លើដល់ដល់ឈាមដាក់វាពូអាំងវាឲ្យក្រៀមបុកឲ្យម៉ត់តែយើងលេខ1 ពួកឯងដែរ ហើយអាសម្រក់ទងន់ពូសម្រក់ទងន់គាត់យកចាសម្រក់ទងន់អានេះដឹកទឹក3យកទឹក1ហើយយើងយើងផឹកហើយយើងកុំស៊ីបាយពីរខែស្រកឡើងវាទៅប្រយោជន៍វា អេខ្ញុំធ្លាប់តែដឹងថាពេលណាគូអត់សូវមានទឹកដោះឲ្យស៊ីស្លឹកអាស័យនោះ អូប្រយោជន៍ច្រើនណាស់ពូប្រយោជន៍ច្រើនណាស់ និយាយរួមទៅខ្ញុំដាំអាហ្នឹងខ្ញុំចេះនឹកឃើញខ្ញុំដេកគិតខ្ញុំគិតមើលខ្ញុំសម័យ ឮសូអូនឯងនិយាយថាដាំដើមអាស័យលើអាស័យមិនពីណានិយាយ នេះផ្លូវក្នុងប្រាប់យើងយើងមិនឃើញ និយាយរួមទៅម៉ែឪចរនជីតាកងមកខាងប្តីខ្ញុំនៅផ្ទះជុំវិញសតទៅដើមអាស័យ សិតអាស័យទាំងអស់ ហើយផ្ទះដែលនៅក៏ធ្វើពីអាស័យដែរ ពួកដើមផលិតផលិតហ្នឹងអាហ្នឹងពួកអាទី ពួកឯងមើលពួកឯងមើល លើពីទឹកព្រោះអាចទៅមើល ពួកឯងមើលដាំដើមចាំ ដើមមកឈប់លុប ពួកឯងឥឡូវពួកឯងចូលជ្រក អត់អីទេខ្ញុំរវល់ បាទ ខ្ញុំរវល់ខ្ញុំចេះចម្លែក ព្រោះអាធ្វើនាងពួនបានចាំយកមកធ្វើបាញ់សា ពួកឯងមើលពួកឯងមើលដាំដើមចាំពួកឯងចូលជ្រកមើលកើតអត់ជ្រកមើលកើតអត់ គេដាក់គាត់ដាក់3ដើមវាគឺមុខយើងនឹងខ្លា បាទថ្លាហើយ រិស័យឡើងតាមនឹង ដើមឡើងតាមដូចដើមអាស័យចឹងហ៎ ខាងកាន់តែខ្ពស់ឆាប់បាន ហើយ ត្រាស់ ថប់ គាត់ទៅប្រាប់គេគេដាំតាមយកនាងពួនអស់ អត់ទេខ្លាចមានរឿង តោះអ្នករិស័យខ្ពស់ដែរបានដាំដើមអាស័យហ្នឹង មានរឿងស្អីអាណាហ៊ានមើលយើងបើបាញ់មុតផង អាហ្នឹងចាំបាញ់អត់មុតទេណាចុះចុះនិយាយអាស្លឹកវាទៅពេលវាទុំទៅវាធ្លាក់មកជ្រុះមក អូអត់មានស្គាល់រសជាតិដីទេគឺយើងមានសំណាញ់ក្រាលវាដើម្បីស្លាក់មកគឺយកស្លឹកហ្នឹងមកធ្វើពិធីហ្មង ពូមិនចេះដាំដើមទេពូពួកខ្ញុំស្មឹងស្មាតគិតរົບរកពិធីអស់ហើយថាដាំ អានេះ អីមិន បើយើងដាក់អាហារវាឲ្យច្រើនធ្វើខ្នើយបានខ្នើយបាទដាក់ខ្នើយខ្នើយសាច់ខ្នើយខ្នើយ ផ្លុំឯងផ្លុំស្អិតឲ្យស្ដាប់មួយឲ្យពូស្ដាប់មួយមើល ខ្ញុំដែរស្អាតជបីហ្នឹង កាន់ហើយផ្លុំពូស្ដាប់មួយឲ្យ ផ្លុំផ្លុំចិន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  ឲ្យឲ្យពូឲ្យពូភ្លឺភ្នែកអីណែ ចេះផ្លុំមែន ឲ្យពូភ្លឺភ្នែកនេះស្លឹកខ្ចីល្អឲ្យ ផ្លុ ពូ ំអត់តែស្លឹកស្លឹកជាពុនហ្នឹងខ្ញុំលឺទេ ឯងកុំចេះតែថា ហេមិនលុំលុំណាពូសាប់ផ្លូវក្នុងឲ្យដាំតា ឡវិញព្រោះអើមើលព្រោះអត់ញ៉ាត់ អត់វាអត់ទាន់បានមកអត់ទាន់បាន អត់អីទេអញ្ចឹងខ្ញុំមានរវល់ខ្ញុំគិតថាជំរាបលាសិនណាបាទបាទអរគុណអរគុណ បាទបាទខ្ញុំទុកឲ្យនាងពួនអីមួយ អូន ណាតនេះតនេះមកជ្រកក្រោមដើមម្សៅ បាទបាទបាទ ហើយមាននាងពួនហើយទៅឈោមក្នុងឡានមុខអត់ឈឺទៀតបាទ បាទបាទបាទ ពីនេះកញយើងមានយាអូននេះគាត់ដាំដាំអាស័យនឹងភ្លាមឬស័យឡើងគាត់មកលេខដល់ផ្ទះខ្ញុំអត់ អញហើយអញហើយមនុស្សផ្ទះហ្នឹងតាំងពីមានសិលរហូតដល់អស់សិលអស់សិលដោយសារអីដោយសារតែផ្ទះហ្នឹងមួយឆ្នាំទល់មួយឆ្នាំមិនណាដាក់អីស៊ីមួយម៉ាត់ទេឯងលក់សិលទិញកស៊ីអស់រស់នៅរាល់ថ្ងៃអត់មានច្រឡំគេផ្ទះប៉ុណ្ណាណី កិនតែសំសុកមួយផ្ទះចិត្តខាងវាប្រកាសយ៉ាងម៉េចជាតិចរាល់ថ្ងៃចង់ចាក់ចេញពីផ្ទះហ្នឹងដែរបើមេមកឲ្យចេញចង្រៃមកខ្លួនឯងហ្នឹងថ្ងៃមេឲ្យចាប់ឆ្នោតចាប់ចាប់ផ្ទះហ្នឹងសូយសូយហើយមកដល់ឃើញផ្ទះគេធំអចង់ដាច់ចោលងាប់មនុស្ស10ឆ្នាំតមកម្ដុំស៊ីហើយបនណាបនឯងផ្ទះពោតពោតសំសុកអញតែខ្លួនអញខ្ញុំចង់សុកហងមានថ្ងៃណាខ្លះតែមានរឿងខ្លះតែនៅកលៀតកិច្ចបើធ្វើម៉េចឯងជាអ្នកថែរក្សាគេមើលគេបើមិនមើលទៅវាត្រូវមាត់មេមកឲ្យតែទ្រាំទៅរកសម្រាប់ទៅណា ងើបឡើងឃើញតាស្លឹកអាស័យហ្នឹងក៏វិលមុខដែរមែនតាបោះបោះពេកចៃបើថាផ្ទះខ្លួនឯងដាំទៅមិនអីទេពេញចិត្តបោះហើយតែនេះបាក់ដោយសារគេហ្មងនេះអីយាយអីចេះនឹកឃើញទិញមកកើតមើលអាសូតិចតិចចាំថាឡើងចង់1គីឡូ2គីឡូហី ទៅនេះវាវាមិនមានបានទៅពុកខែស្រុកយើង ដៅប្រាំងដៅប្រសាហើយដៅប្រាំង3ដៅហ្នឹង បីមិនមានន័យថាដើមឡើយចាប់ដើមខែប្រាំងរដូវប្រាំងរាញរីងទឹកអស់ អឺខែប្រាំងហ្នឹងខែប្រាំងហើយ រដូវប្រាំង អឺ ពេលដល់ខែធ្លាក់ភ្លៀង ភ្លៀងមក ខែធ្វើស្រែចូលផ្សារ អឺផ្សារដល់ ផ្សារហើយរាំងវិញ រាំងវិញប្រាំងអាហ្នឹង ប្រាំង 3ដៅហ្នឹងមក អត់កើតទេបោះហើយរហូតតែប្រាប់ប៉ាប្រាប់តាអីសិនតែចឹងហ្នឹងស្លាប់ខ្ញុំលើហើយលោកហើយលោកលេងណាគេមកឈ្នះបោះរាល់តែថ្ងៃចឹងទៅទៅខាងនេះខ្លះហុញណាមករវល់លក់លេលក់អីហើយមកបោះផ្ទះឲ្យឯងទៀតមកបោះស្លឹកអាស័យឲ្យឯងទៀត រឿងកម្មវិធីនេះបិទកាន់បិណ្ឌកាន់អីពួកឯងរៀបចំមិនរាល់ឆ្នាំ អើកាន់បិណ្ឌរៀបចំតែឡើយអញថាឲ្យកូនឯងដាក់មកវេនគេទៅណាកុំឲ្យវាថាចេញពីផ្ទះចេញពីស្រុកហើយអត់ទៅវិញអត់មានវេនមានបិណ្ឌអីកាន់គេ បាទពួកឯងរៀបថ្ងៃទៅថ្ងៃណាថាឥឡូវនោះខ្ញុំបានទៅដែរខ្ញុំមិនបានទៅទេស្រួលមិនខ្ញុំផ្ញើលុយចូលបិណ្ឌទៅពួកឯងអ្នកធ្វើមេមេវេនទៅពួកឯងអ្នកធ្វើទៅ តែតាកូនឯងផ្ញើលុយទៅបាក់ផ្ញើប៉ុនមកវិញទៀត ដាក់ក្បាល អើយហើយហើយប្រាប់ប៉ាប្រាប់តាសិនកើត មានអីភ្លេចគាត់ណាប៉ុនទៀន អី អើមកចៅ ហើយតាអើយប៉ាខ្ញុំអស់កម្លាំងហ្មងគាត់ខ្ញុំបោះស្លឹកអាស័យហ្នឹងខ្ញុំឡើងអស់អាលីងពីខ្លួនហ្មងនេះខ្ញុំបោះរាល់ថ្ងៃបើថាស្លឹកអាស័យហ្នឹងណាតាឯងអ្នកដាំប៉ាអ្នកដាំអាហ្នឹងខ្ញុំពេញពេញចិត្តបោះហ្មង ឃើញទេឃើញអាហ្នឹងដែលតាហាមចៅឯងតាំងពីដើមមកណារឿងអាស័យតាមឲ្យដាំទេនៅមុខផ្ទះហេឥឡូវឃើញទេឃើញទេ គេដាំដាំអាស័យហ្នឹងរិស័យឡើងតាមតាមតាមដើមហ្នឹងមិញ អារឿងរាសីអារឿងអីនេះវាមិនមែនឡើងតាមគុំអាស័យទេកូនបើពោះពោះឡើង ហត់ណាស់អី ហត់ណាស់ប៉ាអើយបោះរាល់ថ្ងៃហើយស្លឹកអាស័យហ្នឹងវាធ្លាក់មកអាសូរតិចតិចចាំថាទេ1គីឡូ2គីឡូនោះ ពីណាគេអ្នកដាំពីណាគេដាំអាស័យទៅយើង អាផ្ទះជាប់ អូ ជាប់ផ្ទះនេះប៉ែង អីអីថាម៉េចក៏ពិបាកទៀតនោះហាគេដាំចាស់គេវាសំខាន់វាខ្យល់វាបក់ចូលទៅដីយើងវាជ្រុលដីយើងហ្នឹង ឥឡូវចាស់ប៉ាបើទៅគិតអីចឹងប៉ាគ្រាន់តែទៅនិយាយគ្នាមួយគាត់ឲ្យគាត់ធ្វើមិនលើកអាដើមអាស័យហ្នឹងខិតទៅនោះតិចទៅអូយ អាស័យមកគុំឲ្យលើកកិលហ្នឹងកូន ឲ្យគាត់កាប់ឲ្យលើកយកទៅដំឡើងផ្សេង ឥឡូវចាំប៉ាដោះស្រាយឲ្យទៅទៅរៀបចាំបាយមហូបឲ្យតាផ្សារតា ចាចាំផ្លែទៅតាបានបាយហូបឡើយហើយ បាក់ណាពុកខ្ញុំ ប្រាប់គេទៅថាម៉េចឲ្យគេកាប់អាចុងចុងធ្លាក់ធ្លាក់ទូមកផ្ទះយើងអស់ហើយ អាឥឡូវទៅដោះទៅប្រាប់តាមកាត់ បាទបាទសិតតែរបស់មានប្រយោជន៍ធ្លាក់មកហ្នឹងធ្វើអីក៏បានខ្នើយខ្នើយណាហើយបានមកលុបកូនចៅជ្រោកបានស្លឹកកូនចៅយកទៅប្រើប្រាស់ណាពួកអាដាមផលិតដាំចោលអាចចោលគួរតែគាត់និយាយទៅខួរក្បាលគិតពីអីបងនេះបងបងមួយស្មាឆ្លើយមកហាញ់បងមិនបងលោកបងថែមលោកមួយទៀតបាទឯងសម្ដីឯងនោះអត់មានត្រូវមកហាញ់បងដាច់ដាច់សាច់ទេលោកបងបានត្រូវ ខ្ញុំហៅហៅលោកបងអត់កើតទេបងនេះបងខ្ញុំមានចង់មានបញ្ហាមួយសម្រួលបងឯងខ្លះបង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 អើយ អី បែងខ្ញុំមិនដឹងម៉េចទេបងដូចថាអាស័យបងឯងដាំចឹងម៉េចគិតមើលអីអាស្លឹកវាមកពេលខ្យល់មកវាជ្រុះកោមុខផ្ទះខ្ញុំរហូតនេះហើយដាំអាស័យបងឯងមកដាំលបងជាប់អញ្ចឹងផ្ទះនេះមិនកើតបងបងឯងយកដាំលបងនឹងក្រោយផ្ទះចាដាំបានទេសំខាន់ អញទៅពេលសត្វវាអាស្រ័យទៅលើធម្មជាតិជ្រកធម្មជាតិវាឯងមនុស្សឯង ហើយហ្នឹងហើយបងឯងគេថា ហ្នឹងអាគេមិនលុបហ៎ ខ្ញុំយល់បងឯងថាសត្វវាអាស្រ័យលើធម្មជាតិហើយរងឯងឯងសត្វមែន មនុស្សនឹងក៏សត្វដែរ តែបងឯងត្រូវយល់ចេះ ផ្លូវក្នុង ឯងត្រូវយល់ចេះពេលដែលខ្ញុំដាក់ថើងផ្កាដាក់អីចឹងចូលដីបងឯងមកបន្តិចបងឯងឆ្លោះបងឯងបកកាយបងឯងរករឿងខ្ញុំយកចេញឥឡូវបងឯងដាំដាំអាស័យនេះបងឯងមើលមេឃវាមើលធ្លាក់ដល់ណាមេឃវាចូលដល់ដីខ្ញុំខ្ញុំឯងបកកាយ ដាំ តែ ឯងដាំវាដូចបងឯងកុំតមាត់បងអូនឯងនៅរៀនបានជ្រះណាឯងអូនឯងមកអង្គុយជ្រត់ណាអាស័យបងបានហើយចេះឯងដាំផលិតអារ៉ាទៅជ្រកក្រោមផលិតដាំដាំឡើងដាំដាំមក10អីដាំឡើងដាំអាកូនផ្កាចុងឯងទៅជ្រកកើត អេអានេះជាសិទ្ធិរបស់ខ្ញុំបងក៏ប៉ុន្តែបងឯងដាំនេះវាប៉ះពាល់ដល់ផ្ទះខាងខ្ញុំដីខាងខ្ញុំឯងមើលសម្រាមពេលខ្យល់មកម្ដងកូនបងមកព្រឹកទម្រាំហើយមកជួហ្នឹងហើយណាវាអត់ត្រូវបងមុខផ្ទះមុខផ្ទះបងឯងដាំអាស័យ ណែណែបើនេះសិលៀបអូនឯងអូនឯងគួរអរគុណបងណា អត់ទេបងបងឯងលៀបបងឯង ទៅដុតធ្វើជីផ្សាទៅស្រុក បើបងឯងគេថាលៀបខ្លាំងណាស់បងឯងមកពំយកចេញផ្ទះខ្ញុំអស់តើសង្ស័យ និយាយពំពំអូនឯងនិយាយមក បងឯងនិយាយ ពំហើយ អត់មានសិលធម៌សំខាន់បងឯងខ្ញុំប្រាក់ឲ្យយកចេញ ឯងញ៉ាំស្គាល់សាបន្ទឿនហ៎ អត់ទេខ្ញុំអត់ដឹងថាយ៉ាងណាសំខាន់ នេះសាយនិយាយស្រួលមើល បើសិនជាខ្ញុំដាំមែនណាបើសិនជាផ្ទះខ្ញុំដាំណាចូលតាមមកប្រវែងនេះចូលនេះបងឯងក៏បងឯងរើរឿងកាច់ចាំតែឥឡូវនេះបងឯងដាំចូលមកប៉ុណ្ណេះយកថៃទៅ សំខាន់ សំខាន់ ដាំមកសាររបស់អត់ប្រយោជន៍បង ស្លឹកវាជួមកចូលតែខ្ញុំនេះវាវាសម្រាប់ចាំពេក ដល់ពេលបងចាស់ទុំនិយាយអាស្ដាប់ចឹងអូនឯងអត់ពីប្រយោជន៍ ខ្ញុំ ឥឡូវឯងអង្គុយនេះបានតែបញ្ជាក់ប៉ុណ្ណាឯងអត់អង្គុយមកអង្គុយមក អត់ទេបងឥឡូវខ្ញុំបានប្រាប់ពូចាស់សង្កាត់ឲ្យថាគាត់មកជួយដោះស្រាយឲ្យគាត់ អញ្ចឹងមកចូលដីប៉ុណ្ណឹងហើយបបោវាធ្ងន់អីអាពើអើយស្លឹកអាស័យវាធ្ងន់អីប៉ុណ្ណឹង ប៉ុន្តែ ខ្ញុំទៅសោះអើ ចង់និយាយ យ ថាបើ ដូចខ្ញុំដុំចឹងហ่ะអឺពូ អឺ អានេះវាចង់ថាធម្មជាតិ ពូនេះសួរពូ បាទបាទបាទខ្ញុំសួរ ឯងមកដល់ពួកឯងជួយមើលគាត់ឲ្យគាត់នៅ ខ្ញុំរួចចិត្ត ខ្លះ ខ្ញុំមកមានថាអូខ្ញុំខ្ញុំខ្ញុំដាំរីកស្គូស្គីខ្ញុំឃើញវាចេញមកខ្ញុំស្មានថាវាធ្វើលិខិតអរគុណខ្ញុំអីបានខ្ញុំដល់វាស្ដីខ្ញុំដូចឆ្កែឆ្មា ឥឡូវបងឯងថាលិខិតអរគុណស្អីគេបងឯងដាំវាបញ្ចុយប៉ុណ្ណាទៅមលុបប៉ុណ្ណាទៅបងឯងឃើញសម្រាមអត់សម្រាម អូនឯងបងចាក់សឹបចាក់សឹបហ្មង បងឯងមិនមានផ្ទះសប្បាយទៅរងឯងនៅនៅណានៅនៅគុំក្រោមគុំគល់ស្អីទៅ ហេខ្ញុំណាផ្ទះយកដេក ឥឡូវឈប់ឈប់ អូ ឈប់ឈប់ អានេះទៅពេលមនុស្សច្រកលុបវាថាឈួត ឥឡូវអូនអូនអូនតែពីបងសុំសុំឲ្យស្ងាត់សិនណា បាទពូភ្លេចដាក់មូសុំទោសពូ បាទឥឡូវនេះ តែឃើញមានស៊ីធွာខ្ញុំនិយាយមួយចាស់ខ្ញុំដោះមួកអានោះនិយាយជាមួយចាស់វាឈរខ្ញុំ ខ្ញុំប្រាប់តាមទូថាឲ្យពូដឹងគាត់ដាំខ្ញុំមិនដែលថាអីទេគាត់ចង់ដាំគាត់ស្រឡាញ់ធម្មជាតិល្អណាស់ក៏ប៉ុន្តែអាស័យនេះវាអត់ប្រយោជន៍អត់ប្រយោជន៍មែនទែនតែម្ដងហើយបើអាចទៅដាំតាមជីរបស់ខាងខាងដាំបែបប៉ុន្តែនេះវាជាប់នឹងអាព្រំដីហ្នឹងសម្រាប់ក្មេងរត់លេងសម្រាប់ទៅយើងលំហែបុកផ្ទះ ឥឡូវបងណា ញ៉ៃញ៉ៃចឹង បងសុំកាត់មួយណាលពូវាថាស៊ីអត់ប្រយោជន៍អូនណាក្រែក៏ធ្វើពីអាស័យអូនណា តែអាស័យនេះធ្វើអីកុំខាត់ទេបងអាស័យនេះធ្វើអីកាត់អត់កាត់ទេ អាពើឯងចាំមើលថាវានាងពួនវាចេញឯង នាងពួនមិនបាច់ដាំបងបង វាអត់ដឹងផ្លូវក្នុង បង ឥឡូវចេះ អត់យល់ហ្មង បងប្អូនគ្រឿននឹងទេមកខ្ញុំនឹងបញ្ជាក់ពីរឿងដើមអាស័យហ្នឹងហើយដូចខ្ញុំបានជំរាបប្រាប់បងឯងចឹងបងឯងថាមានផលប្រយោជន៍អីណានោះកុំអីថាលើករិស័យយើងកុំសូវជឿលើករិស័យវិញ ចំ ស្លឹកវាបណ្ដប់វាផលលំបាកដល់អ្នកជិតខាងណាក៏ស្លឹកហ្នឹងបងឯងគិតមើលមើល ខុសហើយ ហើយមួយទៀតវានឹងហូរចូលលូនៅពេលភ្លៀងវាធ្វើឲ្យស្ទះលូ បាទបាទ គេ បាទ បងគេបងទៅពូ បាទហើយខ្ញុំអរគុណដល់បងស្រឡាញ់ធម្មជាតិខ្ញុំអរគុណណា ខ្ញុំនិយាយមែនណា បាទ ស្លឹកអស័យរងហើយបើសិនកូននោះអត់បបោសរាប់ព្រឹកទេពេលភ្លៀងមកស្ទះលូប៉ះពាល់ដល់ក្នុងបរិយាយើងទៀតហើយតែស្ទះលូបញ្ហាធំទៀតប៉ះពាល់ដល់ផ្ទះអត់មានអីកន្លែង អរ ជួ គុណណាស់ដែលបងស្រឡាញ់ធម្មជាតិនោះពាក់មីអើយព្រោះថាមុននឹងជ្រើសរើសអីមកដាំយើងត្រូវមើលពីទីតាំងរបស់ខ្លួន បាទ ហើយមួយទៀតត្រូវយល់ពីអារម្មណ៍អ្នកជិតខាងខ្លះផង ខ្ញុំគេថាព្រះព្រះមិនឈ្នះមៀមែន ចុះបើគេដាំបើបងគ្រឿងដាំហើយធ្លាក់ស្លឹកចូលផ្ទះអនឯងអនឯងខឹងអត់ បងលោកពូណាខ្ញុំស្ពះប្រយោជន៍អីផលិតឥឡូវឯងដាក់ប្រយោជន៍ឥឡូវដាក់ផលិតដាក់យកអី ប៉ុន្តែខ្ញុំដាំផលិតអត់បានប៉ះពាល់ដល់ផ្ទះជិតខាងបងប្អូនណាទេដាំទៅវាលំអតែក្នុងផ្ទះខ្ញុំទេតែបងដាំអាស័យនេះវាមានប៉ះពាល់ស្លឹកចូលដីខ្ញុំហើយអាស្លឹកជ្រុះមកវាសម្រាមវារាយពេញទឹកពេញដីហើយដល់ពេលភ្លៀងមកស្ទះលូហូរចូលលូស្ទះលូទៀត កុំកាន់របស់ថ្លៃកុំកាន់ ឲ្យយកចេញចង់កាន់ទេបង អូនណា ចេញ ឥឡូវដូចបងនិយាយប្រាប់អូនឯងអញ្ចឹងអូនឯងមុននឹងជ្រើសរើសដើមឲ្យមួយយកមកដាំត្រូវមើលទីតាំងរបស់ខ្លួនហើយយល់អារម្មណ៍អ្នកជិតខាងខ្លះផង ចុះបើគេដាំហើយគេធ្លាក់ស្លឹកមកចូលដីផ្ទះអូនឯងឥឡូវកឹងអត់ ទាត់ឲ្យបែកក្បាលហ្នឹង អូចាប់ចាប់ អត់ទេបើអាស័យមកអីខ្លាចផលិតមកធ្លាក់ដីខ្ញុំអី អីទាត់គេចង់បែកក្បាលហើយតែឥឡូវទៅប្រមោអាស័យនឹងមកដាក់ខាងនេះវិញមកវាចប់រឿងបាត់ហើយអូនណា តើឯងនិយាយនិយាយមិនទាញទឹកចិត្តមេឃុំបានណាទេបងខ្ញុំនិយាយស្មោះត្រង់ល្អជាមួយគ្នាអ្នកចិត្តខាងមកឯង ណែយើងយើងល្អមួយគ្នា ស្គាល់ខ្លួនឯងដល់ពេលគេដាំអីអីខ្ទាតដីខ្ទាតស្លាប់ស្អីចូលដីខ្លួនឯងខ្លួនឯងខឹងគេដល់ពេលខ្លួនឯងអត់ចេះគិតគេខឹងវិញទេ ប្រយ័ត្នតែផលិតឡើងធ្លាក់ចូលដីអញហើយរឿងមកអញហើយ បងឯង អូឥឡូវខ្ញុំចាំឲ្យបងក្មួយខ្ញុំអាខាន់មកជួយសែង បាទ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  ពួកឯងរៀងហើយរៀងហើយរៀងហើយ អរគុណអរគុណបងបាទ រៀងហើយរៀងហើយ ពូ បាទ រៀងហ្មង ខ្ញុំចូលធ្វើការ បាទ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 បងប្អូនដែល